សំណាក់គតិប្រពន្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនចូលរួមមរណៈទោកចំពោះឪពុកម្ដាយរបស់តារាចម្រៀងសុវណ្ណឌីទេរីកាបងប្អូនជាទីគោរពរាប់អានវាជាទុកដ៏ធំមួយដែលក្រុមគ្រួសារសុវណ្ណឌីទេរីកាកំពុងតែកាន់ទុកក្រោយពេលដែលលោកប៉ាអ្នកម៉ាក់បានលាចាកលោកទៅដោយសារតែបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅពេលថ្មីៗនេះដែលធ្វើឲ្យមានការអាណិតអាសូរយ៉ាងខ្លាំងអំពីសំណាក់មហាជនខ្មែរ ជាពិសេសអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមនៅជាពិសេសនោះអ្នកសិល្បករសិល្បៈការនីនានាបានចូលរួមជាបន្តបន្ទាប់ឥឡូវនេះរឿងរ៉ាវដែលគួរឲ្យភ្ញាក់ផ្អើលបំផុតនោះក្រោយពេលដែលសវណ្ណឌីធេរីកាបានជួបទុកសម្ដេចកទេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនលោកបានចូលរួមជាថវិការចូលរួមបច្ច័យបុណ្យរបស់ប៉ាម៉ាក់សវណ្ណឌីធេរីកា ដែលបានលាចាកលោកទៅទាំងគួរឲ្យសោកស្ដាយជាទីបំផុតដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសម្ដេចកទេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនចូលរួមមរណៈទោកចំពោះឪពុកម្ដាយតារាចម្រៀងសុវណ្ណឌីធេរីកានៅសាលាសង្កាត់ស្ទឹងមានជ័យលោកឌីរតខេមរុនអភិបាលរងខណ្ឌមានជ័យនិងជាប្រធាន អនុសាខាកាកបាទក្រហមខណ្ឌមានជ័យលោកបានអញ្ជើញអមដំណើរឯកឧត្តមដួងអេលីតនាយកធិការនិងកាកបាទក្រហមកម្ពុជានិងគណៈប្រតិភូចូលរួំគោរពដួងវិញ្ញាណក្ខន្ធឪពុកម្ដាយតារាចម្រៀងសុវណ្ណឌីធេរីកាដែលបានលាចាកលោកទៅនៅរុស្ស៊ីថ្ងៃទី15ខែឧសភាឆ្នាំ2022ដោយគ្រោះថ្នាក់ចរាចរណ៍នៅស្រុកឆែបនៃខេត្តព្រះវិហារ ឯកឧត្តមបានប្រគល់ជូននៅសាលិខិតចែករំលែកទុកដល់ក្រុមក្រុមបំផុតរបស់សម្ដេចកទេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជូនជំពោះឪពុកម្ដាយតារាចម្រៀងសុវណ្ណឌីធេរីកានិងក្រុមគ្រួសារបន្ទាប់ពីឯកឧត្តមបានប្រគល់នៅអំណោយមនុស្សធម៌ជូននៅអង្គរ៤បាវទឹកក្រូច5កែមី5កែរួមទាំងថវិកា20លានរៀល ដើម្បីចូលរួមកម្មវិធីបុណ្យសពរបស់ប៉ាម៉ាក់សវណ្ណឌីធេរីកាដែលបានលាចាកលោកទៅទាំងគួរឲ្យសោកស្ដាយបំផុតនិងស្ទើរតែនឹកស្មានមិនដល់នៅក្នុងសកម្មភាពមួយនេះធ្វើឲ្យម្នាក់ៗពិតជាមានការអាណិតអាសូរយ៉ាងខ្លាំងចំពោះតារាចម្រៀងស្រីរូបនេះដែលជួបឧបរវហេតុនៅក្នុងថ្ងៃតែមួយពេលវេលាតែមួយបណ្ដាលឲ្យលោកប៉ាអ្នកម៉ាក់លាចាកលោកទៅ ទាំងគួរឲ្យសោកស្ដាយនិងស្ទើរតែនឹកស្មានមិនដល់ទាល់តែសោះថារឿងនេះវាអាចកើតមានឡើងលឿនរហ័សនិងស្ទើរតែមិនគួរឲ្យជឿសូមជម្រាបផងដែរថាសវណ្ណឌីធេរីកាបន្ទាប់ពីមកពីចូលរួមកម្មវិធីនៅក្នុងខេត្តបន្ទាយមានជ័យវិញនាងបានជួបឧបរវហេតុគ្រោះថ្នាក់ចរាចរណ៍ដោយក្រឡាប់រថយន្តបណ្ដាលឲ្យមនុស្សពីរនាក់នៅក្នុងរថយន្តបាត់បង់ជីវិតដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗប